បាទឥឡូវយើងចូលដល់ភាគទី2នៃការកត់ប្រវត្តិការយើងនឹងកត់ប្រវត្តិការចំនួន3ទៀតណា3ថ្ងៃទៀតថ្ងៃទី8ថ្ងៃទី11និងថ្ងៃទី11ដដែលបាទអញ្ចឹងថ្ងៃទី8គឺ paid cleaning assistant Jevil weight គឺ 384.25 បាទអញ្ចឹងយើងប្រើនៅខែ spending tree ហើយកន្លែងដែលយើងចូលគឺចូលទៅ vendor ហើយខែ spend បាទអញ្ចឹងយើងចូលទៅក្នុង system ទាំងអស់គ្នាអញ្ចឹងនៅក្នុង vendor ហើយនឹងខែ spend នេះបាទអញ្ចឹងដើម្បីកត់នៅប្រវត្តិការយើងចូលកន្លែង add បាទនេះគឺ add គឺចេញជា form សម្រាប់យើងបំពេញហើយអញ្ចឹងយើង pay ទៅ Jevil នេះឈ្មោះគាត់យើងបញ្ចូលរួចហើយលេខនេះទាក់ទងនឹង user home care ប៉ុន្តែមួយវិញទៀតយើងដោយសារតែពេលដែលយើងមានកន្លែងកំណត់មួយទាក់ទងនឹងលេខនេះដោយសារបច្ចុប្បន្ននេះគឺលេខនេះគឺរត់តាមនៅប្រភេទប្រតិបត្តិការនេះ CV នេះគឺប្រភេទប្រតិបត្តិការខែ spend តែយើងអត់ចង់អញ្ចឹងយើងចង់ឲ្យវារត់តាមលេខរៀងនៃគណនីសាច់ប្រាក់ដែលយើងចាយវិញអញ្ចឹងអានេះ CV ហើយបើសិនជាយើងទៅមើលប្រតិបត្តិការមុនណាយើងទៅមើលប្រតិបត្តិការមុនកន្លែង vendor center ដែលយើង pay ទៅខាង banning នេះ banning ដែលយើងបាន pay ទៅនេះវា audit គឺវាលេខរៀងវាគឺ PV យើង pay ចេញពី bank ដែរមិនដែលវា PV ហើយទៅពេលយើងទៅកន្លែងខាង spend វា CV អញ្ចឹងវាខុសគ្នាអញ្ចឹងកន្លែងហ្នឹងយើងមានកន្លែងកំណត់ឲ្យវាដូចគ្នាគឺយើងចូលមកកន្លែងកងចាក់នេះមកហើយយើងចូលមក preference ហើយយើងមកកន្លែង vendor នេះកន្លែងនេះវាខុសគ្នាដោយសារតែយើងកំណត់នៅកន្លែងនេះអញ្ចឹង system ជា default មកគឺចាប់លេខ switch ហ្នឹងទៅតាម function ដែលយើងប្រើបើយើងចូលទៅ make payment គឺវាចេញ PV ហើយបើយើងខាយ spend គឺវាចេញ CV ប៉ុន្តែយើងអត់ចង់អញ្ចឹងទេយើងចង់ឲ្យវារត់ទៅតាមគណនីសាច់ប្រាក់អញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺ click កន្លែងនេះណា tick កន្លែងនេះមកខ្ញុំ tick ហើយខ្ញុំចុច save បាទអញ្ចឹងជាការស្រេចហើយអញ្ចឹងនៅពេលដែលខ្ញុំមក vendor ខ្ញុំយកខែ spend ហើយខ្ញុំបន្ថែមនៅប្រតិបត្តិការនេះ add នេះមកអញ្ចឹងកន្លែងនេះវាអត់ទាន់ load ទេវានឹង load នៅពេលដែលខ្ញុំ select នៅគណនីបាទឥឡូវខ្ញុំ select អានេះមកតើវាចេញ PV អត់បាទនេះគឺវាចេញ PV ឲ្យយើងហើយវាបូកបន្ថែមលេខ2ឲ្យយើងតែម្ដងបាទអញ្ចឹងប្រតិបត្តិការនេះយើងប្រើ function payment ផ្សេងទេហើយនៅនេះ payment card spend ផ្សេងទេប៉ុន្តែវាចាប់លេខ switch ឲ្យយើងតែម្ដងបាទគ្រាន់តែ introduction ហ្នឹងរៀងវែងទៅហើយឥឡូវយើងបន្តមកទៀតថាតើយើងបញ្ចូលអីនេះលេខខ្សែcurrency លុយដុល្លារត្រូវហើយថ្ងៃទីគឺខែ2ថ្ងៃ8អូខេលេខ reference លេខ memo នេះwage overall គឺយើងដាក់week 1 wage for will ចឹងទៅឲ្យដឹងពេលវេលាហ្នឹងយើងបើកសម្រាប់ period ណាអញ្ចឹងណាcopy យកមកដាក់នៅខាងក្រោមនេះ amount គឺ8នេះណានេះគឺ amount អូខេហើយកន្លែងនេះទៅនឹង account យើងប្រើ account មួយណាអញ្ចឹង salary យើងប្រើ account salary expense ពីហ្នឹងយើងមកដាក់ឡើងមកអូខេនេះ salary expense ចឹងយើងមានហើយឈ្មោះ
ok cái này thử hai currency date memo amount account ok chụp sale muối lượt bị kia kiếm chụp sale close bàn này chứ cut hai product cái này change chứ để sao tại ngày tí này chẳng dừng ai đã ngày tí này rồi mất cứ change nhưng một thời này nhé xa ngày tí này cứ default cứ vì change nơi cái bạch bòn này tại mà đâu nhưng cho từ product cái ngày đọc mùi you mean customers paid for house cleaning got từ bank transfer cho luôn 275cho nên cứ chỉ general bao nhiêu nữa cứ chỉ general house cleaning bao nhiêu cứ cho luôn 275chứ bây giờយើងធ្វើគឺដូចប្រវត្តិការមុនដែរគឺយើងចូលទៅ book នៅ invoice ហើយនឹងមួយទៀតគឺ collection បាទ amount នេះគឺ275វា amount នេះគឺ amount រួមទាំងពន្ធផងដែរអញ្ចឹងយើងត្រូវកណនាឬក៏យើងថាដកលុយពន្ធចេញទៅជាងឃើញចំណូលរបស់យើងថាប៉ុន្មានអញ្ចឹងណាអូខេឥឡូវយើងទៅក្នុងប្រព័ន្ធតែម្ដងយើងចូលទៅ customer យក customer centerកន្លែងនេះគេអត់ប្រាប់ឈ្មោះអតិថិជនទេអញ្ចឹងយើងអាច book ទៅ general customer នេះអញ្ចឹងខ្ញុំ add invoice អញ្ចឹងថ្ងៃទី11ខែ2 credit term អត់ដាក់ទេ invoice លេខ2រាប់ឡើងឲ្យយើងហើយអូខេអញ្ចឹងនេះគឺ house cleaning យកប៉ុណ្ណឹងចាស់ house cleaning ហើយនេះគឺយើងយកហៅ item house cleaning 21 price អញ្ចឹង amount នៅកន្លែងនេះ275ប៉ុន្តែយើងមិនអាចយក275យកមកដាក់នៅទីនេះបានទេគឺយើងត្រូវគណនារក275ចែកជាមួយនឹង 1.1 ចឹងទៅគឺយើងឃើញគឺ250ណា250បាទហើយកន្លែងនេះគឺយើងយក VAT ចឹងនៅពេលដែលយើងចុច sale នេះ250បូកជាមួយ25គឺ275បាទចឹងអូខេខ្ញុំ save close មួយហើយខ្ញុំ add មួយទៀតគឺតទៅនឹង collection គឺយើងទទួលលុយមិញយើង book ថាជាចំណូលប៉ុន្តែយើងអត់ទាន់បានទទួលលុយនៅឡើយទេឥឡូវយើងទទួលលុយអូខេចឹងយក bank transfer ដាក់ចូល bank ខ្ញុំ select យក invoice ហ្នឹងមកខ្ញុំដាក់ house cleaning ទៅ house cleaning វា load លេខរៀងឲ្យយើងស្រាប់ហើយអត់មាន discount ទេ pay full តែម្ដង save close បានតែហ្នឹងគឺជាប្រវត្តិការទី2ហើយយើងចូលដល់ប្រវត្តិការទី3នេះគឺវាប្រហាក់ប្រហែលគ្នាមែនទែនឈ្មោះអតិថិជនគឺអត់ប្រាប់ទៀតហើយអញ្ចឹងយើង book ចូលទៅក្នុង general customer ទៀតហើយអញ្ចឹងប្រហាក់ប្រហែលគ្នាអញ្ចឹងយើងចូលទៅ system general customer add ថែមមួយ invoice ទៀតថ្ងៃជាមួយគ្នានឹងតែម្ដងឬក៏យើងអាចមានវិធីមួយទៀតគឺយើងចូលមក invoice យើងយក all នេះមកយើងអាចចុច edit អូនេះ page បាត់ហើយអូខេចឹងមានតែយើងអូខេចឹងយើង book ថ្មីតែម្ដងចឹងយើងចូលតាម flow យើងដដែលគឺ add ហើយយក invoice ចឹងនេះថ្ងៃទី11
ok invoice ឡើងលេខ3 currency ត្រូវហើយនេះ survive ទីដែរនេះ gardening ម្ដងណា gardening ម្ដងយក gardening នេះគឺយក gardening អូខេលេខ1អញ្ចឹងយើងមើលឈ្មោះ customer មើល date ថ្ងៃលេខរៀងនេះត្រូវហើយលេខរៀងនេះក៏យើងអាចមាន option ក្នុងការបិទកុំឲ្យកែបានដែរឲ្យវា load ឡើងអូតូរបស់វាអញ្ចឹងណាប៉ុន្តែដើម្បីមានភាពបត់បែនយើងអាចបើកឲ្យកែបានអញ្ចឹងទៅអូខេជាតើនឹងតម្លៃគឺ324.90ហើយវា include tax យើងត្រូវគណនារកថាតើចំណូលរបស់យើងពិតប្រាកដមែនយើងដកពន្ធចេញណាដកពន្ធចេញគឺយើងយកតម្លៃដែលយើងតម្លៃនៅក្នុង invoice របស់យើងចែកជាមួយនឹង 1.1 ចឹងតម្លៃវាគឺ 295.36 295.36 យើងអានេះយើងចោលបន្ទុយណាព្រោះវាតិចជាង5អញ្ចឹងយើងប្រកួតចោលបាទ 295.36 ដាក់235ហើយអប 295.36 sorry 295.36អូខេខ្ញុំចុច save មួយអូនេះយើងត្រូវកំណត់ VAT យក VAT ចឹងយើងបាន324.90 ចឹងតម្លៃវាស្មើគ្នានឹង 324.90 បាទត្រូវគ្នាហើយអូខេចឹងយើងបញ្ចូលអស់ហើយខ្ញុំចុច save close តែម្ដងអញ្ចឹងយើងបញ្ចូលបាន invoice មួយទៀតដែរប៉ុន្តែយើងអត់ទាន់បានទទួលទេណាឥឡូវយើងចូលទៅទទួលប្រាក់នឹងតែម្ដង collection ឈ្មោះនឹងហើយថ្ងៃទី11ខែ2យើងទទួលជា bank transfer 10% អត់មានទេចឹងនេះដាក់castle for gardening អូខេដល់ទៅអត់មាន discount អត់មានអីទេចុច save close តែម្ដងបាទអញ្ចឹងយើងវគ្គទី2នេះយើងកត់3ប្រតិបត្តិការហ្នឹងគឺតើតើនឹងប្រតិបត្តិការដែលយើង pay wage ទៅឲ្យ team របស់យើងហើយនឹងយើង book invoice 2អញ្ចឹងយើងនឹងបន្តទៅវីដេអូទី3ភាគទី3ទៀតនៃការកត់ត្រាប្រតិបត្តិការរបស់យើងជួបគ្នានៅវីដេអូក្រោយ